ដល់យើងច្រៀងឃើញថា smooth មែនទែនជាមួយនឹង microphone SOK 911 បែប acoustic សួស្តីអតិថិជនទាំងអស់គ្នានេះគឺជាធុងបាស SOK 911យើងនៅខាងក្រោយខ្នងវានេះគឺជា mixer 3 channel ដែលយើងអាចដាក់ microphone ក៏បានដាក់ aux ក៏បាន guitar ក៏បានបាទ effect ដែលមាននៅក្នុងនឹងវិញមានដល់ទៅ99ចង់ echo ក៏បាន delay ក៏បាន reverb ក៏បានដែរហើយ river បែបរួមក៏មាន river បែប hall ក៏មាននេះគឺជា microphone ដែលថែមនៅក្នុងប្រអប់ស្រូបសំឡេង smooth ខ្លាំងមែនទែនមុខងារ OTG ក៏មានអញ្ចឹងយើងអាចថតសំឡេងក៏បាន live ក៏បាន record ក៏បានតម្លៃ $459ជាមួយនឹងការធានា2ឆ្នាំទៅលើសេវាកម្មជួសជុល